ព្រះករុណាព្រះបរមរតនកោព្រះអង្គប្រសូតនៅថ្ងៃទី31តុល្លារឆ្នាំ1922និងព្រះអង្គបានយាងចូលទិវង្គតនៅក្នុងថ្ងៃទី15តុល្លារឆ្នាំ2012ព្រះរាជពិធីថ្វាយព្រះរាជកុសលដល់ព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបរមរតនកោនៅថ្ងៃនេះក៏បានអញ្ជើញចូលរួមផងដែរពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្របណ្ឌិតប៊ុនរ៉ានីហ៊ុនសែនសម្ដេចនាយករដ្ឋមន្ត្រីបានសរសេរនៅក្នុង Facebook ថាសម្ដេចនឹងភរិយាមានកិត្តិយសដល់ដងឧត្តមបំផុតដែលបានចូលរួមដង្ហែព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីនិងសម្ដេចម៉ែនរោត្តមនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរនៅក្នុងព្រះរាជពិធីថ្វាយព្រះរាជកុសលព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបរមរតនកោដ្ឋចំថ្ងៃដែលព្រះអង្គបានប្រសូតសម្ដេចបានសរសេរទៀតថាព្រះរាជពិធីនេះគឺធ្វើឡើងដើម្បីប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាចងចាំនៅព្រះគុណូបការៈដ៏ថ្លៃថ្លាវិសេសវិសាលនិងឧត្តុង្គឧត្តមបំផុតរបស់ព្រះករុណាព្រះបរមរតនកោដ្ឋដែលក្នុងមួយជីវិតរបស់ព្រះអង្គបានលះបង់ដើម្បីជាតិសាសនាបូរណភាពទឹកដីដើម្បីការអភិវឌ្ឍសេដ្ឋកិច្ចសង្គមឲ្យរីកចម្រើនលេចធ្លោលើឆាកអន្តរជាតិបន្ទាប់ពីព្រះអង្គបានទាមទារឯករាជ្យបានពីបារាំងនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953